ជម្រាបសួរនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់ម៉ាស៊ីនឆក់បេះដូងពីខាងក្រៅដែលហៅថា AED Trainer 3 ម៉ាស៊ីននេះយើងប្រើសម្រាប់បង្រៀនការឆក់បេះដូងពីខាងក្រៅដែលវាបង្កើតឡើងសម្រាប់បង្រៀនអ្នកសង្គ្រោះដើម្បីបង្រៀនអំពីការឆក់បេះដូងពីខាងក្រៅនៅពេលដែលយើងប្រើប្រាស់បានត្រឹមត្រូវជាមួយនឹងម៉ានកាំងម៉ាស៊ីនសម្រាប់បង្រៀនការឆក់បេះដូងនេះនឹងផ្ដល់ការបណ្ដុះបណ្ដាលអំពីការឆក់ដើម្បីសង្គ្រោះបេះដូងនិងដង្ហើមដល់ជនរងគ្រោះដែលមានបញ្ហាគាំងបេះដូងនឹងផ្ដល់ការព្យាបាលបានត្រឹមត្រូវដោយស្ថានភាពជាក់ស្ដែងម៉ាស៊ីនសម្រាប់បង្រៀនការឆក់បេះដូងនេះមានសេណារីយ៉ូចំនួន8ដែលជាសេណារីយ៉ូដូចទៅនឹងការគាំងបេះដូងនិងដង្ហើមភ្លាមៗដែលនឹងជួយឲ្យអ្នកសង្គ្រោះចេះប្រើប្រាស់ក្នុងការសង្គ្រោះបន្ទាន់សេណារីយ៉ូទាំងនេះត្រូវគ្នាជាមួយនឹងកម្មវិធីសិក្សាដែលបង្កើតឡើងដោយក្រុមអ្នកសង្គ្រោះបេះដូងអន្តរជាតិនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់និងដំឡើងផ្នែកនីមួយៗរបស់វាការដំឡើងថ្មនិងដំណើរការប្រព័ន្ធដំបូងយើងត្រូវបើកគម្របផ្នែកដាក់ថ្មរួចពិនិត្យមើលប្រសិនបើគ្មានការដំណើរការប្រព័ន្ធទេត្រូវសូកការដំណើរប្រព័ន្ធភ្លាមរួចហើយយើងត្រូវដាក់ថ្មបុនកូនទៅកន្លែងដាក់ថ្មឲ្យបានត្រឹមត្រូវដើម្បីជ្រើសរើសភាសាឲ្យបានត្រឹមត្រូវយើងត្រូវចុចលើប៊ីតុងបាត់បើកពណ៌បៃតងជាមួយនឹងប៊ីតុងពណ៌ទឹកក្រូចដំណើរគ្នារួចហើយប្រឡេងមកវិញរួចហើយយើងចុចទៅលើប៊ីតុងពណ៌ទឹកក្រូចដើម្បីជ្រើសរើសភាសា日本語 Français Deutsch Espagnol Italiano UK English Suomi Nederlands Svenska Portugais国语汉语广东话 Hangul US English នៅពេលដែលយើងឮភាសាដែលយើងបានជ្រើសរើសរួចហើយត្រូវចុចទៅលើប៊ីតុងបិទបើកដើម្បីបិទម៉ាស៊ីនបន្ទាប់មកយើងត្រូវបិទក្រដាស់សម្គាល់ភាសាដែលបានជ្រើសរើសនៅលើម៉ាស៊ីនការជាប់ខ្សែបន្ទះឆក់ដកបន្ទះឆក់ចេញពីថង់របស់វារួចហើយដកខ្សែដំណរចេញពីថង់និងភ្ជាប់ខ្សែដំណរជាមួយនឹងបន្ទះឆក់ជាប់ខ្សែដំណរពើលឿងតទៅនឹងរន្ធដែលមាននៅផ្នែកខាងមុខនៃម៉ាស៊ីនឆក់ដាក់ម៉ាស៊ីនឆក់ដែលបានភ្ជាប់ជាមួយនឹងបន្ទះឆក់រួចរាល់ចូលទៅក្នុងប្រអប់របស់វាវិញការភ្ជាប់បន្ទះបត់ Leader Link នៅលើម៉ាស៊ីនឆក់ដកបន្ទះ Leader Link ចេញពីថង់របស់វារួចហើយភ្ជាប់ខ្សែដំណរទៅនឹងរន្ធនៅខាងមុខនៃម៉ាស៊ីនរួចហើយដាក់ម៉ាស៊ីនដែលបានភ្ជាប់ជាមួយនឹងបន្ទះឆក់ទៅនៅក្នុងប្រអប់របស់វាវិញការប្រើប្រាស់សោសម្រាប់បានអនុវត្តតម្រងការឆក់លើកុមារត្រូវដកសោចេញពីរន្ធនៅលើគម្របរបស់ម៉ាស៊ីនរួចហើយសូកចូលទៅក្នុងរន្ធដែលមាននៅលើម៉ាស៊ីនដើម្បីប្រើប្រាស់ម៉ាស៊ីនក្នុងការឆក់យើងត្រូវពិនិត្យមើលថាតើបន្ទះឆក់បានភ្ជាប់ជាមួយនឹងម៉ាស៊ីនឆក់បេះដូងបានត្រឹមត្រូវហើយឬនៅបើសិនបើយើងប្រើបន្ទះឆក់ Hard Start ត្រូវប្រកាសថាភ្ជាប់ជាមួយនឹង Adapter បិទ adapter លើម៉ានកាំងរួចហើយបិទបន្ទះឆក់លើ adapter ទៅសូកសោក្នុងរន្ធម៉ាស៊ីនប្រសិនបើយើងត្រូវការអនុវត្តលើតម្រងការកុមារការជ្រើសរើសសេណារីយ៉ូដើម្បីបង្រៀនចុចប៊ីតុងបិទបើកពណ៌បៃតងរយៈពេល6វិនាទីដើម្បីស្ដាប់ការណែនាំបន្ទាប់មកចុចប៊ីតុងពណ៌ទឹកក្រូចម៉ាស៊ីននឹងប្រាប់អំពីលេខសេណារីយ៉ូដែលត្រូវជ្រើសរើសចុចលើប៊ីតុងពណ៌ទឹកក្រូចដើម្បីរំកិលរកលេខសេណារីយ៉ូនីមួយៗចុចប៊ីតុងបិទបើកដើម្បីបិទដំណើរការម៉ាស៊ីននោះវានឹងរក្សាលេខសេណារីយ៉ូដែលយើងបានជ្រើសរើសនៅក្នុងប្រព័ន្ធកាត Apply pad to patient's bare chest. Stay clear of patient. Analyzing. Shock advised. Stay clear of patient. Deliver shock now. Shock delivered. Begin CPR.